ជំរាបសួរសួស្តីបងអូនជួបកូនស្រីវណ្ណិតានេះហើយបងអូននេះទៅក្រៅពីឯងទៅនឹងក្រៅពីឯងធ្វើមុខស្ងួតប៉េះហ្មងមុខមុខអត់ស្រស់សោះមុខស្ងួតប៉េះមុខទៅក្រៅពីឯងបាទព្រឹកឡើងមិនតាន់ងូតទឹកលេងតលប្រឡាក់ស្មួយបន្ទាប់ពីប្រឡាក់ទៅងូតទឹកឯងបដ ாய் ឥឡូវក្រៅវិញបងប្អូនបាទនេះបងប្អូនអើយជិត11ខែហើយបាទថ្មិចបើកសិបើជិត11ខែទៅហើយកូនវណ្ណិតានឹងហើយបងប្អូនទាំងអស់គ្នាបាទសូមពឹងបងប្អូនអស់គ្នាបាទជួយ Subscribe Channel កូនស្រីខ្ញុំអ្នកមួយបងប្អូនអស់គ្នាបាទនេះឈ្មោះថនវណ្ណិតាបាទនេះ Channel របស់គាត់ហើយនេះខ្ញុំបានចែករំលែកវីដេអូប្រចាំថ្ងៃដល់បងប្អូនអស់គ្នាដូចជាការកំសាន្តបាទចេញពីខេត្តបាត់ដំបងបាទខេត្តបាត់ដំបងផ្ញើក្តីនឹករលឹកដល់បងប្អូនក្នុងនិងក្រៅប្រទេសទាំងអស់បាទនឹករលឹកមកខេត្តបាត់ដំបងគឺបងប្អូននៅក្រៅប្រទេសនឹករលឹកមកស្រុកខ្មែរប្រទេសកម្ពុជាយើងបាទឃ្លាតស្រុកឃ្លាតស្រែអញ្ចឹងណាបងប្អូនបាទហើយមិនសូវបានទៅណាទេបងប្អូនអើយនៅតែផ្ទះលក់ដូរកំពេចកំប៉ុកនៅផ្ទះនឹងឯងបើកូនបាទនេះអើជម្រាបសួរអ៊ំពូមីងយាយតាមើលកូនឥឡូវមកខួបណាថ្មិចបើកថ្មិចបើកមកខួបបាទឥឡូវ11ជិត11ខែ5ថ្ងៃទៀតបងប្អូនបាទអរគុណបងប្អូនអរគ្នាជម្រាបលាជួបនៅវីដេអូថ្មីៗបន្តបន្តទៀតបាទ។